មកមើលម៉ាស៊ីនកំតិចឡានចោលដែលគេយកឡានទៅកិនចោលស្រស់ស្រស់តែម្ដងនេះគឺជាម៉ាស៊ីនកំតិចឡាននិងកិនឡានចោលស្រស់ស្រស់ទោះបីជាប្រភេទរថយន្ត SUV ឬក៏ឡានខ្នាតតូចដែលវាមានសមត្ថភាពអាចកិនឡានបានរាប់រយគ្រឿងនៅក្នុងមួយថ្ងៃដោយដែលបងប្អូនបានធ្លាប់មើលពីវីដេអូមុនៗមកហើយតទៅជាមួយនឹងរថយន្តមួយទឹកដែលគេកំតិចចោលដោយនៅប្រទេសហ្វីលីពីនជាដើមដែលគេយករថយន្តទំនើបទៅកំតិចចោលស្ទើរតែរយឆ្នាំនេះក៏ប្រតែរថយន្តទាំងអស់នោះនាំចូលមកខុសច្បាប់មិនបានបងពន្ធត្រឹមត្រូវអញ្ចឹងនៅពេលដែលកោយចាប់បានរថយន្តទាំងអស់ហ្នឹងគឺត្រូវយកទៅកិនឬក៏កំតិចចោលនៅមុខហាជនទូទៅឲ្យគេបានឃើញតែម្ដងហើយអ្វីដែលគួរឲ្យស្ដាយទៅនោះគឺម៉ាករថយន្តស្ទើរល្អៗនិងប្រណិតដូចជា Bentley, Porsche, McLaren, Lamborghini ជាដើមហើយមូលហេតុដែលគេធ្វើបែបហ្នឹងក៏ព្រោះតែចង់លុបបំបាត់នៃការនាំចូលឡានខុសច្បាប់មកក្នុងប្រទេសជាពិសេសរដ្ឋាភិបាលចង់ឲ្យប្រជាជននោះគ្នាទិញឡានបងពុនត្រឹមត្រូវយកមកជិះនិងមិនមានករណីណាមួយកើតឡើងលើរឿងនាំរថយន្តចូលខុសច្បាប់និងឡានគេចពន្ធឡើយហើយបើយើងក៏លើកទៅមើលប្រទេសកេនយ៉ាឯនោះវិញក៏មិនខុសគ្នាពីប្រទេសហ្វីលីពីនដែរបើយើងទៅតាម website BBC និង motorworld.com បានចុះផ្សាយថានៅចន្លោះឆ្នាំ2018ដល់ឆ្នាំ2020កន្លងទៅហ្នឹងនៅប្រទេសកេនយ៉ាក៏ចាប់បានរថយន្តយកទៅកំទេចចោលនិងបើកវេទិកាជាសាធារណៈកំទេចនៅមុខមហាជនផ្ទាល់តែម្ដងដូចជាប្រទេសហ្វីលីពីនចឹងដែររីឯប្រទេសកូរ៉េនោះវិញក្រុមហ៊ុន Hyundai Motor ក៏បានយករថយន្តរបស់ខ្លួនទៅកំទេចចោលដោយម៉ាស៊ីនកំទេចឡានដូចគ្នាហើយមូលហេតុនោះព្រោះមានរថយន្តខ្លះជាហួសអាយុកាលនិងខ្លះទៀតធ្វើខុសបច្ចេកទេសឬក៏ឡានដែលគេសាក់លបងអីចឹងទៅហើយរថយន្តមួយចំនួនដែលគេដល់ឃើញមានការលេងឬក៏កែច្នៃខុសគុណភាពក៏គេយកទៅកំទេចចោលដូចគ្នាបើសិនបើក្រុមហ៊ុនចាប់បានអញ្ចឹងបើត្រឡប់មកប្រទេសរបស់យើងវិញសូមបងប្អូនមេត្តាទិញរថយន្តបងពុនឲ្យបានត្រឹមត្រូវហើយជិះរថយន្តបងពុនជិះវាងកោចចាប់បាននៅពេលដែលអ្នកទាំងអស់គ្នាទៅយករថយន្តវិញជិះវាងអស់លុយកាន់តែច្រើនអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយចូលរួមពិព័រណ៍មុខរបរថ្ងៃទី29និង30ខែតុលាឆ្នាំ2022ចូលរួមទស្សនាដោយផ្ទាល់ស្វែងយល់ពីគំនិតរកស៊ីថ្មីថ្មីបំផុតប្រចាំឆ្នាំជាមួយនឹងម្ចាស់អាជីវកម្មជាង50ក្រុមហ៊ុនមកពីជុំវិញប្រទេសកម្ពុជាចូលរួមសិក្ខាសាលាគំនិតរកស៊ីថ្មីនិងរបៀបគៀងកូនទុនពីអ្នកជំនាញចំនួន16រូបមកពីស្ថាប័ននិងក្រុមហ៊ុនល្បីៗនៅក្នុងប្រទេសកម្ពុជានៅក្នុងកម្មវិធីនេះក៏មានការចែកសិភៅជូនអ្នកចូលរួមចំនួន 3,000 ក្បាលនិងមានការប្រកួតជ័យលាភីអាជីវកម្មឆ្នើមឈ្នះទឹកប្រាក់រហូតទៅដល់ $2,000 ដុល្លារនិងមានការចាប់រង្វាន់នឹងញ៉ាំអាហារប៊ូហ្វេបែបអាស៊ីនិងម្ហូបខ្មែរជាច្រើនមុខទៀតនៅក្នុងកម្មវិធីនេះក៏មានការប្រគំតន្ត្រីនិងសម្ដែងសិល្បៈល្ខោនខោលជូនទស្សនាដោយសេរីផងដែរជួបគ្នា2ថ្ងៃពេញនៅថ្ងៃទី29និង30ខែតុលាឆ្នាំ2022នៅ Factory ភ្នំពេញរៀបចំដោយ Business Cambodia ក្រសួងពាណិជ្ជកម្មសហការជាមួយនឹង Factory ភ្នំពេញឧបត្ថម្ភធំដោយ Biz Advisor សហការឧបត្ថម្ភដោយ The Spring Provida ឃ្លាំងអាហារ Lee Food សាប៊ូកក់សក់ក្លិនក្រុមហ៊ុនផ្ទះប្រជាកម្ម Chesak តាក់ស៊ីទំនើប LMK គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ក្រុមហ៊ុន Lihu Leasing និងផ្សារទំនើប Pick Mall